ទូរទស្សនិកជនជាទីមន្ត្រីចង់រំលឹកទៅនឹងសកម្មភាពរបស់ប្រជាពលរដ្ឋបរិស័ទដែលបានយកទ័យទានទ័យវត្ថុដោយមានការស្លៀកពាក់សម្លៀកបំពាក់បាទស្អាតបាទបាទគឺដើម្បីយកទ័យទានទ័យវត្ថុទាំងឡាយទៅកាន់ទៅប្រគេនដល់ព្រះសង្ឃនៅតាមវត្តអារាមដើម្បីអធិកុសលដល់យន្តការទាំង7សណ្ឋានដែលបានចែកឋានទៅនិងបួងសួងសូមឲ្យសេចក្តីសុខក្តីចម្រើនកើតមានក្នុងប្រទេសកម្ពុជាយើងចាប់អារម្មណ៍នៅក្នុងវត្តអារាមបាទយើងហៅថាវត្តបទុមដីក្នុងរាជធានីភ្នំពេញវត្តក៏មានការចែកនៅបបររាល់ព្រឹកជូននៅអាហារស្បៀងមួយចំនួនដែលចំពោះអ្នកដែលខ្វះខាតបាទឲ្យមកទទួលទានថ្ងៃត្រង់ផងដែរនៅពេលដោយសេរីនៅក្នុងឱកាសនៃភ្ជុំបិណ្ឌអញ្ចឹងពុស្ដាបន្ថែមអំពីសកម្មភាពនៅក្នុងវត្តបទុមដីយ៉ាងណានោះលោកកំហុកបង្ហាញជូនលោកអ្នកបានទទួលជ្រាបជាបន្តទស្សនិកជនជាទេមេត្រីនៅក្នុងកំឡុងពេលកាន់បិណ្ឌក៏ដូចជានៅពេលភ្ជុំបិណ្ឌខាងមុខនេះទស្សនភាពទូទៅដែលតែងតែបង្ហាញជូននោះគឺសកម្មភាពរបស់បងប្អូនប្រជាពលរដ្ឋពុទ្ធបរិស័ទនាំយកចង្ហាន់ទៅប្រគេននៅឯវត្តក៏ប៉ុន្តែនៅថ្ងៃនេះវិញខ្ញុំបាននឹងក្រុមការងារគឺបង្ហាញនៅសកម្មភាពមួយផ្សេងទៀតដែលបង្ហាញពីសកម្មភាពរបស់ព្រះសង្ឃនាំជូននៅបបរក៏ដូចជាអំណោយទានចែកជូនបងប្អូនប្រជាពលរដ្ឋដែលមានភាពខ្វះខាតវិញជាក់ស្ដែងនៅព្រឹកថ្ងៃនេះផ្ទាល់ខ្ញុំបាននឹងក្រុមការងារគឺបានថតយកទិដ្ឋភាពរបស់ព្រះសង្ឃដែលគង់នៅឯវត្តបទុមស្ថិតនៅក្នុងរាជធានីភ្នំពេញគឺជារៀងរាល់ព្រឹកព្រះសង្ឃតែងតែនាំយកនៅបបរចំនួន2ផ្ទះដើម្បីចែកជូនដល់បងប្អូនប្រជាពលរដ្ឋដែលនាំកូនមកស្នាក់នៅឯមន្ទីរពេទ្យគុណធៈបុប្ផាជារៀងរាល់ថ្ងៃហើយសកម្មភាពនេះគឺបានចាប់ផ្ដើមតាំងពីថ្ងៃបិណ្ឌមួយនិងបន្តរហូតដល់ថ្ងៃបិណ្ឌបញ្ចប់នៃពិធីបុណ្យភ្ជុំបិណ្ឌសូមស្ដាប់នៅសង្ឃដីកាលើកឡើងបន្ថែមរបស់ព្រះអង្គពៅសំអូនដែលព្រះអង្គគឺជាព្រះសង្ឃដឹកនាំនៃការយកបបរមកចែកជូនដល់បងប្អូនប្រជាពលរដ្ឋស្នាក់នៅឯមន្ទីរពេទ្យគុណធៈបុប្ផាពេលនេះជារៀងរាល់ឆ្នាំនៅពេលព្រឹកវេលាម៉ោង6កន្លះបន្ទាប់ពីព្រះសង្ឃឆានពេលព្រឹកហើយព្រះសង្ឃបានរៀបចំចាត់ចែងបបរដែលຕົកសម្រាប់ចែកជូនញាតិញោមដែលយកកូនកូនតូចៗមកព្យាបាលនៅមន្ទីរពេទ្យគុណភៈបុប្ផាជារៀងរាល់ព្រឹកផងដែរបងសកម្មភាពនេះគឺជាសកម្មភាពមួយដ៏ល្អបង្ហាញអំពីសេចក្តីល្អរបស់ព្រះសង្ឃខ្មែរយើងដែលធ្វើទៅកាន់ប្រជាពលរដ្ឋក្នុងនាមជាអ្នកបួសគឺជាអ្នកសន្តោសដែលជាអ្នកស្រឡាញ់នៅកុសលធម៌ហើយនិងអំពើល្អហើយថាជាទៀនសប្បុរសគឺឲ្យដោយទឹកចិត្តមេត្តានិងក្តីស្រឡាញ់មិនចង់បានផលអ្វីតបស្នងមកទេបងពេលថ្ងៃបន្ទាប់ពីប្រសងឆានរួចគឺឲ្យញាតិញោមជាពុទ្ធបរិស័ទដែលគាត់មកចូលរួមក្នុងកម្មវិធីបុណ្យក៏ដូចជាញាតិញោមអ្នកអត់ឃ្លានទុរគតក្មេងកំប្រាអាណាថាអ្នកធៈស៊ីក្លូជារួមអ្នកអត់មានទីពឹងនឹងគាត់អាចចូលពិសាអាចទទួលទានបាននៅលើតុដែលប្រសងឆានរួចបន្ទាប់ពីប្រសងឆានរួចទៅឲ្យមានគណៈកម្មការក៏ដូចជាអ្នកចាត់ចែងនឹងមូកតេលចាញ់ឲ្យស្អាតដើម្បីឲ្យគាត់ចូលពិសាទទួលទានដោយមិនមានការហាមឃាត់ទេគឺការចែករំលែកយ៉ាងច្រើនអំពីវប្បធម៌នៃក្តីស្រឡាញ់និងសន្តោសចំពោះអ្នកអត់ឃ្លានបងបានបងសម្រាប់ការទទួលបាននៅបបរជារៀងរាល់ព្រឹកនេះបងប្អូនប្រជាពលរដ្ឋគឺបានបង្ហាញនូវភាពសប្បាយរីករាយជាខ្លាំងហើយពួកគាត់ក៏បានលើកឡើងថាការទទួលបាននេះគឺបង្ហាញពីភាពសន្តោសប្រណីរបស់ព្រះសង្ឃជូនដល់ប្រជាពលរដ្ឋដែលមានភាពខ្វះខាតហើយការផ្តល់ជូននេះក៏បានចូលរួមចំណែកនៅការកាត់បន្ថយការចំណាយរបស់គាត់ជាប្រចាំថ្ងៃផងដែរខ្ញុំអរគុណព្រះអង្គដែលមកចែកបបរឲ្យកូនចៅដែលមកស្នាក់អាស្រ័យនៅទីពេទ្យចាសសប្បាយចិត្តអូនបានប្រសងធ្វើបុណ្យជាមួយអ្នកជំងឺបានរាល់ថ្ងៃចាតាំងពីបុណ្យជុំបិណ្ឌមកលោកចែករាល់ថ្ងៃតាំងថ្ងៃបិណ្ឌមួយមកចាចាតែអញ្ចឹងចូលរួមកាត់បន្ថយការចំណាយយើងមិនដែរចាជួយកាត់បន្ថយចំណាយនឹងពាក់កណ្ដាលដែរអូនបានលោកឲ្យមានបាយមានអីមានម្ហូបគ្រប់គ្រាន់អញ្ចឹងណាលោកចែកលោកធ្វើបុណ្យទស្សនិកជនជាទីមេត្រីចង់បញ្ជាក់ផងដែរថាសម្រាប់ពិធីបុណ្យកាន់បិណ្ឌក៏ដូចជាភ្ជុំបិណ្ឌនៅក្នុងឆ្នាំ2020នេះដែលសារតែបច្ចុប្បន្នកម្ពុជាគឺកំពុងតែជួបវិបត្តិនៅជំងឺ COVID-19 ផងដែរបែបនេះក្រសួងសុខាភិបាលក៏បានចេញជាសេចក្តីណែនាំជាច្រើនដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋដែលអញ្ជើញមកវត្តមានការប្រុងប្រយ័ត្នខ្ពស់ក្នុងការទប់ស្កាត់នៅការរីករាលដាលនៃជំងឺ COVID-19 ហើយក្នុងនោះក៏តម្រូវឲ្យតាមវត្តអារាមនានាដាក់ចេញនៅវិធានការជាច្រើនក្នុងការទប់ស្កាត់ការពារការចម្លងនៃជំងឺ COVID-19 នេះផងដែរក្នុងនោះមានដូចជាការរក្សាគម្លាតការដាក់នៅអាកុលក៏ដូចជាជែលសម្រាប់លាងដៃផងដែរខ្ញុំបាទប៉ៅកំហុកធ្វើសេចក្តីរាយការណ៍ពីមន្ទីរពេទ្យគុណធៈបុប្ផារាជធានីភ្នំពេញ